នាយកបច្ចេកទេសអន្តរជាតិកោតសរសើរកម្ពុជាត្រៀមខ្លួនបានយ៉ាងល្អធ្វើជាម្ចាស់ផ្ទះរៀបចំការប្រកួតកីឡា bowling បារាជើងឯកកម្ពុជា Dragon Beer ដើមសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវលោក Jordan នាយកបច្ចេកទេសអន្តរជាតិមកពីប្រទេសម៉ាឡេស៊ីបានសម្ដែងការភ្ញាក់ផ្អើលចំពោះការត្រៀមខ្លួនបានយ៉ាងល្អរបស់កម្ពុជាក្នុងការត្រៀមខ្លួនធ្វើជាម្ចាស់ផ្ទះរៀបចំការប្រកួតកីឡា bowling បារាជើងឯកកម្ពុជានាថ្ងៃទី21ដល់ថ្ងៃទី27ខែមិថុនាឆ្នាំ2024ខាងមុខការស្ងើចសរសើរនេះបន្ទាប់ពីលោកបានដឹកនាំក្រុមការងារជំនាញដែលសម្រាប់សម្រួលដោយលោកឆៃគៀអគ្គលេខាធិការសហព័ន្ធកីឡា bowling កម្ពុជាចុះពិនិត្យមើលបច្ចេកទេសទីលានប្រកួតក៏ដូចជាតាមដានការវឹកហាត់របស់អត្តពលិកជនមានពិការភាពរបស់កម្ពុជាដែលត្រៀមធ្វើម្ចាស់ផ្ទះការប្រកួតលក្ខណៈអន្តរជាតិនាខែក្រោយនេះកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះនៃការប្រកួតកីឡា bowling បារាជើងឯកកម្ពុជាជាលើកដំបូងនៅខែមិថុនាខាងមុខនេះដោយមានអត្តពលិកជាជនមានពិការភាពប្រមាណ100នាក់មកពី10ប្រទេសសម្រាប់កម្ពុជាជាម្ចាស់ផ្ទះក៏បានត្រៀមកីឡាករកីឡាការិនីជនមានពិការភាពឆ្នើមចំនួន10នាក់ដើម្បីចូលរួមប្រកួតប្រជែងក្នុងព្រឹត្តិការណ៍អន្តរជាតិនេះក្នុងចំណោម10នាក់ដែលជាកីឡាករកីឡាការិនីឆ្នើមនេះនឹងជ្រើសយកកីឡាករ5រូបនិងកីឡាការិនី5រូបផងដែរ Dragon Beer ដើមសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវ